យសូសួស្តីបងប្អូនបងប្អូននៅក្នុងបណ្ដាញសង្គមយូធូបទាំងអស់គ្នាចា៎នេះជួបខ្ញុំទីណាដូចជាប្លុកទី12នេះនេះនេះខ្ញុំមកញ៉ាំបុកគ្រប់មុខជាមួយគ្រឿងសមុទ្រណាហើយមានពងទាកូនហើយមានមាន់អាំងបានកន្លែងទៀតតែអត់ទាន់ឆ្អិនមាន់ឥឡូវឃ្លានខ្លាំងណាចាំមកបានទេឥឡូវខ្ញុំមកលាយគ្រឿងជ្រក់ពងទាកូនសិនចា៎ដាក់ខ្ទឹមជ្រក់ខ្ទឹមមែនតើត្រីម្រេចជាមួយនឹងខ្ទឹមជ្រក់ថែមម្រេចបន្តិចទៀតជូរពេកចូលរួមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាមកក្រមកក្រមខ្ញុំល្អមែនតើពងទីកន្លែងគាត់ឆ្ងាញ់ណាកូនល្មមពួកខ្ញុំអត់សូវចូលចិត្តញ៉ាំកូនធំអីចឹងណាកូនល្មមហើយដូចខ្ញុំធ្លាប់បានពីយូរចឹងគឺពងទាកូនរបស់គាត់គឺគាត់ស្ងោជាមួយទឹកដូងណាឥឡូវមកអាំងបានម្ដងទៅមកអាំងមួយសិនអពុទ្ធអពុទ្ធច្រើនណែវិញណែហើយមានជីពងទាកូនមួយចានទៀតណាអូស្ទើជីយហើយមកមកអាំងគាត់ហ្នឹងអូតិចទៀតចោលខ្លាំងចកតនៃមួយសិនខ្យល់ខ្លាំងសាហាវខ្យល់នេះខ្យល់ប្រាំងត្រជាក់មែនតើនេះត្រូវទឹកអញ្ចឹងត្រជាក់មែនតើអានេះចាក់ដល់នេះមកមែនតើវ៉ាវក្រាប់ទី2
quá, tự phải mình tên. Chị đụng cái tâm. Chị đụng tâm bỏ qua cái thơ thuần ái ấy, sang khá. Chị dùng á. I'm just mad enough for là cái chỗ đó là bậc là hồng đó. Bậc là hồng là theo khủng bộng mỏ á. Nó mình tàn. Ở đây là cứ bạch tế á. Hay là không một lần. Có sao không? Mình không bị chọc chứ. Nè. Xay ha mình tên. Ôi, không khăn ha lo. Ha lo. Wow. Hmm.
ឆរហ្នឹងណាមកចានហ្នឹងមានគ្រប់សពបែបយ៉ាងមកយើងដាក់បន្តែមកទៀតជួយចិត្តខាងបន្តជួយខ្ញុំឲ្យគាត់ដាក់បន្តែឲ្យពួកអីខ្ញុំជួយចិត្តបន្តែណាខាងដើមហើយនេះបុកល្ហុងរបស់គាត់ហ្នឹងគឺគេនិយមហៅបុកល្ហុងបែបថៃណាបុកល្ហុងបែបថៃហើយឆ្ងាញ់ខ្លាំងមែនទែនព្រោះអីគាត់ធ្លាប់នៅថៃយោអញ្ចឹងគឺរូបមន្តមកពីប្រទេសថៃចាអញ្ចឹងដូចបានទៅញ៉ាំនៅនោះអញ្ចឹងហ្នឹងហើយវ៉ាវហើយហងកាត់សួយអរហ្នឹងទៅគាត់មិនឈូសទេណាបើយើងធ្វើមិនអាចយើងឈូសយើងអីយ៉ាងណាតែនេះគឺគាត់សាប់សាប់ហើយគាត់ចិត្តចឹងណាសាប់ទៅសក់យើងចឹងពីមុនណាពីមុនយើងប្រើសាប់សាប់ទៅសាប់ឲ្យយើងចិត្តវាចឹងណាតើប្រហងរបស់គាត់ស្រួយល្អហើយថ្ងៃនេះខ្ញុំអត់ឲ្យគាត់ដាក់ពោតឲ្យទេព្រោះអត់ចង់ញ៉ាំពោតចង់ញ៉ាំតែប្រហងអញ្ចឹងណាពោតប្រហងគាត់គាត់ឆ្ងាញ់ដែរឃើញថាគ្រឿងសមុទ្រគ្រឿងសមុទ្រអញ្ចឹងតែទីខាងនេះឆ្អាតមិនអីទេអត់ទេអត់ឆ្អាតទេមកគីគាត់អូហូលោកមកអូខេអូហំទេបកល្ហុងដាក់មួយនំបញ្ចុកវាត្រូវមែនត្រូវមែនតើហ្មងវ៉ាវអញ្ចឹងចិត្តមកមួយបកខំជួយល្អកាត់លបអាងខាងក៏ខ្លាំងហើខ្លាំងដែរហើយនេះអូអូ
chết mỏi. Hơi khó khăn. Khoan không? Hãy subscribe cho thất bại quá ô hô hoặc chung hoi yết mãi đầm nào bạc tay nhầm nhầm chân lộ chân môi tập mày tay nhầm lì nhầm mục tiêu hô nữa nè sạch nhầm mày bị
ខ្ញុំសិនយ៉ាងអូមកស្អាតល្អមែនតើហាបានញ៉ាំរបស់តែខ្លួនអញចូលចិត្តហូស្ដីស្រុកហ哦，没啥的，哦吼，哦，啥的，哦，没得。không đợi cáp vô
មិនដាអូពីថាជាតិก็อ้างแค่อันละออมเต้សាច់ញើបើគាត់អត់សូវធំទេប៉ុន្តែផ្អែមឆ្ងាញ់ស្រស់នៅស្រស់មែនទេอ
ពួតហើយឡើយខ្ញុំឆ្អែតហើយហើយខ្ញុំសូមអរគុណមែនទែនពុកម៉ែបងប្អូនដែលគាត់បានចូលទស្សនាវីដេអូក្នុង channel YouTube របស់ខ្ញុំណាហើយបើសិនជាខ្ញុំមានពាក្យសម្ដីឬមួយក៏កាយវិការពាក្យពេចន៍កន្លែងណាដែលមិនសមរម្យដែលខុសឆ្គងសូមពុកម៉ែបងប្អូនមេត្តាអធិស្ឋានដល់រូបនាងខ្ញុំផងចា៎ហើយអ្នកទស្សនាថ្មីថ្មីកុំភ្លេចចុច like subscribe commentក្នុងវីដេអូនឹងឆានែលរបស់ខ្ញុំផងណាចាអរគុណច្រើនជម្រាបលាបាយបាយជួបគ្នាវីដេអូក្រោយ